ទទួលអោបយកមកគីអើយគ្មានស្បើយពីក្តីទុកខាពេលណាហែលស្រង់ខ្លួនផោមចំឆាយរុងរៀងខ្មល់ខ្វាយចំបាតាយាសួរថាតើអូនមេត្តាបងទីសូមផាហុំទៅយំប្រាប់ស្រីថារៀងសពថ្ងៃកាទុករីងរៃមានលាព្រោះខ្ញុំបានចងចិត្តគួចបានដឹងខ្លួនផងចង់បានកាយាមកនំអង្គមកលន់ទួសួរថាតើអូនមេត្តាបងទីសូមផាហុំទៅយំប្រាប់ស្រីថារៀមសពថ្ងៃកាទុករីងរៃមានលាខ្ញុំបានចងចិត្តគួចលួចណាឲ្យគេបានដឹងខ្លួនផង